សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនៅក្មេងខ្ចីលហកតារាស្រី5ដួងនេះស្ពេឈ្មោះជាស្ត្រីមេម៉ាយហៃសូជារឿងធម្មតាទេសម្រាប់ជីវិតប្តីប្រពន្ធពេលដំបូងដំបូងស្រឡាញ់គ្នារស់នៅជាមួយគ្នាប៉ុន្តែបើរស់នៅលែងចុះសម្រុងគ្នាឬមកពីមូលហេតុផ្សេងផ្សេងនោះជីវិតប្តីប្រពន្ធក៏បន្តទៅមុខទៀតលែងកើតដែរជាក់ស្ដែងតារាចម្រៀងនិងតារាសម្ដែងស្រីល្បីៗប៉ុន្មានរូបនេះនៅអាយុក្មេងខ្ចីល្ហកខ្លះនៅអាយុមិនទាន់ដល់30ផងបែរជាជាប់ឈ្មោះជាស្ត្រីមេម៉ាយបាត់ទៅហើយត្បិតតែស្ពេឈ្មោះជាស្ត្រីមេម៉ាយទាំងវ័យក្មេងថែមទាំងក្នុងចំណោមពួកគេខ្លះមានកូនទៀតប៉ុន្តែតារាស្រីទាំង5ដួងនេះពូកែថែសម្រស់ណាស់ពលគឺនៅតែស្អាតភ្លឹងដដែលក្នុងនោះក៏មានកំឡោះកំឡោះមិនតិចអ្នកទេដែលគួរចាត់លងស្នេហ៍នឹងរូបសម្រស់របស់ពួកគេដែលក្នុងនោះដែរមានដូចជាអ្នកនាងផុនសុដាលីសុកសមាវតីលីចាន់សៃហាសុកស្រីនាងនិងឈិនសុធេរីទោះបីជាពួកគាត់មានកូនហើយក្តីខ្លះមិនទាន់មានកូនប៉ុន្តែពួកគាត់នៅតែស្រស់ស្អាតលែងខ្លួនហៃសូក្រមុំក្រមុំសំចាញ់ចាទាំងនេះគឺជាតារាស្រីល្បីឈ្មោះទាំង5ដួងដែលពួកគាត់ជាប់ឈ្មោះជាស្ត្រីមេម៉ាយទោះជាបែបនេះក្តីពួកគាត់នៅតែថែសម្រស់យ៉ាងខ្ញងតែម្ដងធ្វើឲ្យក្រមុំក្រមុំសំចាញ់ចាហើយតកតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា